Let's go. I wake up to a little bit of drool on my pillow, feel like it's gonna be a bad day. Yeah, I'm tired of shit, and the coffee ain't hit yet. Damn, ain't that great. I don't wanna go to work, 'cause my boss is a jerk, and I'm not even that paid. បងប្អូននេះគឺជា Lexus IS 350 Sport Series ឆ្នាំ2025ដែលមើលទៅរូបរាងរបស់វាមានភាពស្រស់ស្អាតនិងទំនើបបែបទាន់សម័យវាត្រូវបានរចនាឡើងមកជាប្រភេទឡាន Luxury Sport Sedan ដែលបំពាក់មកជាមួយនឹងទ្វារ4កៅអី5ប្រអប់លេខចំនួន8វគ្គអូតូនិងម៉ាស៊ីន V6 3.5 លីត្រដែលបង្កើតកម្លាំងសេះបាន311 horsepower ហើយដំណើរការដប៉ុងមួយគឺ rear wheel drive បងប្អូន IS 350 Sport នេះវាបំពាក់មកជាមួយនឹងអំពូលភ្លើងគុជ LED សញ្ញា LED ពិលកាងប្រភេទ LED daytime running light auto delay off headlamp កាមេរ៉ា360ដែលអាច view រថយន្តបាន360 degree ស៊ីម៉ាំងភ្លូចំនួន2គ្រាប់រង្វង់កង់19អ៊ីងកញ្ចក់ក្រោបអូតូគូទក្រោយបើកបិទអូតូហើយវាក៏បានបំពាក់មកបន្ថែមដូចជាចង្កូតស្បែកកៅអីស្បែកក្នុងក្រហម cherry អេក្រង់3អ៊ីង wireless Android Auto Apple CarPlay USB connection electronic power steering និង speaker ចំនួន10គ្រាប់ហើយវាក៏បានបំពាក់មកជាមួយនឹងប្រព័ន្ធសុវត្ថិភាពបន្ថែមដូចជា blind spot lane keep assist ប្រព័ន្ធអ្នកសាកន្លងផ្លូវ pre collision safety system tire pressure monitor monitor មើលសម្ពាធខ្យល់ emergency braking assist ប្រព័ន្ធជំនួយចាប់ហ្វ្រាំងបន្ទាន់ stability control traction control និង option ទំនើបៗមួយចំនួនទៀតផងដែរហើយកម្រិតស៊ីសាំងជាមធ្យមគឺ11.7លីត្រក្នុង100គីឡូម៉ែត្រនិងពី0ទៅ100គីឡូម៉ែត្រគឺវាចាយពេលត្រឹមតែ5.6វិនាទីតែប៉ុណ្ណោះហើយ top speed បានរហូតដល់230គីឡូម៉ែត្រក្នុង1ម៉ោងអញ្ចឹងបងប្អូនយល់យ៉ាងណាដែរសម្រាប់ Lexus IS 350 Sport Series ឆ្នាំ2025នេះអាចធ្វើការ comment នៅខាងក្រោមវីដេអូនេះបានសូមអរគុណ I look here, look there, over where am I scared? Where am I at? I gotta make it in this life. Whatever makes me happy, know I'm doing things right. Sipping in the summer on a goose and Sprite, or find a nightclub for the end of the night. Oh, and we all got dreams. We all want things. But what you gonna do for it? How you gonna